ទស្សនជនជាទីមេត្រីលោកអ្នកទើបតែបានតាមដានទស្សនានៃការលើកឡើងជាមតិយោបល់ទស្សនៈប្រជាពលរដ្ឋនៅខាងក្រៅដោយឡែកនៅក្នុងស្ទូឌីយោនេះវិញគឺមានការអញ្ជើញចូលរួមពីវាគ្មិនចំនួន2រូបបាទនៅខាងស្ដាំដៃខ្ញុំបាទនេះគឺលោកគ្រូមេសេហាបាទដែលទស្សនជនបានស្គាល់លោកគ្រូមេសេហាគឺជាអគ្គនាយកវិទ្យាស្ថានអន្តរជាតិ IK ហើយនៅខាងឆ្វេងដៃខ្ញុំបាទនេះគឺលោកអុកញ៉ាភិរមវិចិត្រតារាបាទដែលលោកគឺជាអគ្គនាយកក្រុមហ៊ុនវិចិត្រតារាគ្រប់ផងដែរបាទដូច្នេះពាក់ព័ន្ធទៅនឹងប្រធានបទថាតើអ្វីទៅជាបំណុលហើយវិធីដោះបំណុលតើត្រូវធ្វើយ៉ាងម៉េចខ្លះយើងខ្ញុំនឹងជម្រាបសួរទៅលោកគ្រូមេសាហាដំបូងគេលោកគ្រូមេសាហាថាតើអ្វីទៅជាបំណុលបាទបាទជាបឋមសូមអរគុណបងហើយសូមអរគុណស្ថាននោះតើស្ថានីយ៍ទូទាស់ CNC ដែលរៀបចំកម្មវិធីមួយដ៏មានតម្លៃដើម្បីជាប្រយោជន៍ចំណេះដឹងទស្សនិកជនហើយក៏ដូចជាបងប្អូនទាំងអស់គ្នាដែលតែងតែនិយមរៀនសូត្របាទជាទស្សនៈរបស់ខ្ញុំបំណុលមានន័យថាការចំពាក់បាទយើងនិយាយឲ្យខ្លីហើយគ្រាន់តែថាការចំពាក់ហ្នឹងវាមានច្រើនរូបភាពចំពាក់ហិរញ្ញវត្ថុឬក៏ថាចំពាក់អ្វីមួយប៉ុន្តែបើសិនជាយើងសិក្សាឲ្យដល់ថាយើងប្រើបំណុលដើម្បីអ្វីហើយអ្វីដែលជាគោលដៅនៃបំណុលនោះហើយជាកម្មបត្តិហើយនិងប្រធានបត្តិដ៏ចាំបាច់បាទសូមអរគុណបាទដោយឡែកលោកអង្គញាភិរមវិចិត្រតារាវិញតើលោកឲ្យនិយមន័យទៅលើបំណុលនឹងយ៉ាងម៉េចខ្លះដែរបាទបាទសូមអរគុណលោកបងសុភ័ក្រហើយសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ដែលបានជួយខ្ញុំមកហើយជាលើកទី1ហើយដែលចូលមក CNC នេះហើយខ្ញុំជឿថាកម្មវិធីជាកម្មវិធីដ៏ល្អខ្ញុំបានតាមដានជាច្រើនហើយដែលបានធ្វើការចែកចំណែកទៅដល់យុវជនក៏ដូចជាប្រជាពលរដ្ឋទូទៅដើម្បីគាត់យកទៅប្រើឲ្យបានជាប្រយោជន៍ក្នុងគំនិតមួយមួយសម្រាប់ខ្ញុំយល់ថាបំណុលគឺជាការដែលយើងបានជំពាក់ឬក៏ការដែលយើងត្រូវបានខ្ចីគេយកមកដើម្បីធ្វើអាជីវកម្មឬក៏ដោះស្រាយបញ្ហាអ្វីមួយតែដល់ឡែកក្នុងបំណុលយើងអាចចែកជាបំណុលជាពីរប្រភេទទៀតអាចបំណុលល្អនិងបំណុលអាក្រក់អញ្ចឹងខ្ញុំបំណុលល្អអាក្រក់ហ្នឹងមានការបែងចែកនិយមន័យយ៉ាងម៉េចដែរបំណុលល្អនោះយើងចាប់ទុកថាឧស្សាហ៍ថាយើងអាចវិលទំនិញក្នុងការទិញលក់ទំនិញអីផ្សេងផ្សេងឧស្សាហ៍យើងជំពាក់គេ10,000ប៉ុន្តែយើងអាចយកទំនិញមកលក់បាន12,000 13,000ដែលវាអាចហុចផលចំណេញជាទូទៅអ្នកចំនួនទាំងអស់តែងតែជាប់បំណុលប៉ុន្តែយើងយកបំណុលមកធ្វើចេញជាសញ្ញាលេខបូកមានតែធ្វើជាប្រាក់ចំណេញហើយបំណុលអកក់គឺជាបំណុលដែលធ្វើឲ្យយើងចាយទៅលភាពហឺហាឬបំណុលដែលទាញលុយក្នុងកប៉ាល់យើងរហូតដែលធ្វើយើងជាប់កែក្រៃវត្ថុបាទអរគុណបងអញ្ចឹងសម្រាប់លោកគ្រូមេសេហាវិញសម្រាប់ការខ្ចីបុលហ្នឹងវាប៉ះពាល់ឬក៏ជារឿងល្អដែរបាទបាទអរគុណបងបើសិនជាយើងទាញប្រធានតបនេះយកមកវែកញែកមកដល់សប្តាហ៍ថ្ងៃនេះអត់ទាន់មានកតាចម្លើយសច្ចានុមត្តិដែលថាគោលចម្បងមួយណាដែលបញ្ជាក់ថាល្អឬមិនល្អប៉ុន្តែដោយឡែកបើសិនជាយើងលើកនៅនិខាយបត់មួយណាយើងយកមកវិភាគវិញក៏មិនអាចត្រូវចិត្តមហាជនទាំងអស់ដែរដោយបងប្អូនទាំងអស់គ្នាមានកត្តាស្ថានភាពនៅក្នុងការប្រើអរញ្ញវត្ថុខុសៗគ្នាហើយការយល់របស់គាត់នៅក្នុងចំណែកនៃខុសៗគ្នាប៉ុន្តែបើយើងសិក្សាអំពីពាក្យបំណុលហើយនឹងកុំមានបំណុលយើងគ្រាន់តែពាក្យពីរហ្នឹងយើងយល់ហើយខ្ញុំមានបំណុលរស់ស៊ីខ្ញុំរស់ស៊ីមិនមានបំណុលតើដាក់ឲ្យយើងរើសយើងរើសមួយណាយើងប្រកាសជាគិតថាខ្ញុំនឹងរស់ស៊ីដោយមិនមានបំណុលប៉ុន្តែយើងរស់ស៊ីយើងមានបំណុលវិញមកពីយើងអត់លុយបានយើងតែខ្ចីគេយើងមករស់ស៊ីអញ្ចឹងមានន័យថាគោលចម្បងរបស់យើងគឺហិរញ្ញវត្ថុនៃផលចំណេញប៉ុន្តែបើសិនជាយើងទាញឲ្យទលំទលាយរស់ស៊ីចំណេញលុយលុយដើម្បីអីលុយដើម្បីជីវិតជីវិតដើម្បីសោះថ្លានៅក្នុងពិភពលោកនេះឲ្យគេមានអ្វីយើងមាននឹងដើម្បីបំពេញអ្វីដែលយើងចង់បានអញ្ចឹងយើងគិតថាតើជីវិតនេះលុះត្រាតែមានលុយមានទ្រព្យសម្បត្តិទាំងអស់បានមានសេចក្តីសុខតើមានមនុស្សប្រមាណអ្នកដែលធ្លាក់ខ្លួននៅក្នុងបំណុលហើយបានខ្លាចខ្លួនទៅជាអ្នកជោគជ័យវិញក្រោយមកគាត់បានបន្តវេនទ្រព្យសម្បត្តិនោះទៅដល់កូនរបស់គាត់ប៉ុន្តែកូនរបស់គាត់គឺមិនចង់ឲ្យឪពុកម្ដាយប្រើពេលមួយជីវិតរស់ជាមួយនឹងរង្វង់នៃជំពាក់កម្មហិរញ្ញវត្ថុបែបនេះទេគាត់ចង់ឲ្យឪពុកម្ដាយរបស់គាត់ក៏មានពេលវេលាជាមួយគាត់ដែរដល់ពេលទីបំផុតឪពុកម្ដាយគាត់បានចាក់ចោលទៅពិភពលោកនេះបានមិនសល់ទ្រព្យឲ្យគាត់ដល់មហាសាមែនប៉ុន្តែគាត់បានបិទនេកបើកនេកគាត់នឹងសួរថាបើសិនអាចយល់លុយទាំងអស់ហ្នឹងដោះដូរជាមួយនឹងជីវិតសោះថ្លារបស់ឪពុកម្ដាយរបស់គាត់ដែលមានពេលនៅជាមួយគាត់គាត់ចង់ដោះដូរហើយគាត់នឹងស្រែកទៅប្រាប់ពិភពលោកថាការពិតឪពុកម្ដាយគួរតែជឿជាក់លើខ្ញុំ
កំប្រឹងពេករស់ដោយសុខចិត្តហើយមិនសល់អ្វីអ្វីតែលម្អមឲ្យខ្ញុំទៅចំណេះវិជ្ជាជីវៈការរៀនសូត្រការយល់ដឹងបានហើយខ្ញុំអាចបន្តវេនទៅមុខទៀតនេះហើយដែលជាកលលៃមួយសម្រាប់មនុស្សយើងឲ្យយល់ថានៅពេលដែលយើងចាប់ផ្ដើមធ្វើអាជីវកម្មមុនពេលដែលយើងទៅដល់បំណុលណាយើងសិក្សាអំពីជីវិតសោះថ្លាសិនបើមិនចឹងទេយើងបែងចែកបំណុលមិនបានទេបំណុលមានន័យថាយើងរកស៊ីយើងអត់ចេះប្រើទុនមកយើងធ្លាក់ទៅបំណុលអញ្ចឹងគឺបើសិនជាយើងនិយាយពីសមត្ថកម្មរកស៊ីគឺយើងនិយាយអំពីវិជាសាស្ត្រប្រើហិរញ្ញវត្ថុវិញហើយយើងត្រូវទាញអាហ្នឹងយកមកសិក្សាថាតើវិជាសាស្ត្រហិរញ្ញវត្ថុហ្នឹងគេកម្លាយរបៀបម៉េចជាសាស្ត្រគ្រប់គ្រងហ្នឹងដើម្បីរុញច្រានពាណិជ្ជកម្មរបស់គេឲ្យមានវិវឌ្ឍនាការហើយប្រើបំណុលហ្នឹងឲ្យទៅជាលុយវិនិយោគជាលុយមួយនៅក្នុងស្តុករបស់សហគ្រាសខ្លួនឯងយើងគឺកិច្ចសហប្រតិបត្តិការដើម្បីបង្វិលទុនជាមួយដៃគូអញ្ចឹងយើងមើលទៅវាវែងឆ្ងាយមែនទែនប៉ុន្តែដោយឡែកដូចខ្ញុំចង់បញ្ជាក់ថាលុយបំណុលទ្រព្យនិងសុភមង្គលវាអត់នៅក្នុងសមត្ថកម្មរួមគ្នាទេវាពិបាកវែងឆ្ងាយមែនទែនហើយក៏ពិបាកធ្វើឲ្យបងប្អូនទាំងអស់គ្នាពិបាកយល់ដែរកន្លែងនេះបាទសូមអរគុណបាទដោយឡែកលោកអញ្ញាភិរមវិចិត្រតារាវិញយើងឃើញថាលោកគ្រូមេសិហាគាត់ថាបើអាជីវកម្មតែចុះហើយវាត្រូវតែមានបំណុលបាទអញ្ចឹងសម្រាប់អ្នកដែលមិនទាន់បើអាជីវកម្មផងហើយទៅខ្ចីបុលគេហើយដើម្បីមកបើអាជីវកម្មមានន័យថាចង់ប្រាប់ប្រាំអាជីវកម្មក៏ខ្ចីបំណុលអញ្ចឹងរឿងហ្នឹងវាល្អទេតែយើងទៅខ្ចីបុលគេដើម្បីយកមករកស៊ីបាទបាទនេះជាទូទៅតាមបទពិសោធន៍របស់ខ្ញុំជាក់ស្ដែងដំបូងបំផុតគឺគំរូអាចទៅខ្ចីគេអីសិក្សាអំពីអាជីវកម្មយើងសិនតើយើងត្រូវការអីជាទូទៅបើតាមជាបទពិសោធន៍ខ្ញុំឲ្យសិក្សា3យ៉ាងសិនដំបូងបំផុតសិក្សាអតិជនគោដៅតើជួនដៅត្រូវការអីដែលជាចាំបាច់ជំហានទី2យើងសិក្សាអំពីផលិតផលតើផលិតផលឬសេវាកម្មនោះយើងអាចដោះស្រាយបានយ៉ាងម៉េចហើយចាំយើងងាកមកសិក្សាខ្លួនដែរយើងការធនធានប្រមាណពីព្រោះពាក្យថាធ្វើអាជីវកម្មត្រូវការដើមទុនតែដើមទុនទាំងអស់មិនមែនអាចជាលុយទាំងស្រុងទេវាអាចជាគំនិតអាចជាចំណេះអាចជាជំនាញអាចជាពេលវេលាបាទដូច្នេះខ្ញុំមើលឃើញថាគួរណាស់តែសិក្សាពីអាជីវកម្មសិនគួរណាស់តែរៀនពីអាជីវកម្មឲ្យបានយល់សិនពីព្រោះមនុស្សជាច្រើនក៏អត់បានចេះរបៀបនៃការប្រើប្រាស់លុយមានន័យថាពេលខ្លះលុយស្មើនឹងអារម្មណ៍តែពេលគាត់មានលុយអារម្មណ៍ផ្ទុះឡើងមកសង្កេតមើលបងប្អូនជាច្រើនជាពិសេសគាត់ធ្វើការឲ្យគេបន្ទាប់មកបើកលុយវិញគាត់នឹកទៅពាក់លុយគេបាត់ហ្នឹងល្ងាចស្អែកបើកលុយអញ្ចឹងល្ងាចទៅខ្ចីលុយមកសិនមកចាំបង់ការចាំអីចាំអីអញ្ចឹងទៅឬក៏ពេលខ្លះគាត់មិនទាន់បានលក់ផ្ទះផងគាត់មិនទាន់បានមានលុយវិញនឹកឃើញតែដុល្លារដុល្លារម៉ូតូអញ្ចឹងលុយស្មើនឹងអារម្មណ៍អញ្ចឹងបានជាការពិតមុននឹងចាប់ដើមអាជីវកម្មសិក្សាពីផែនការអាជីវកម្មឲ្យបានអស់សិនតើអាជីវកម្មដំណើរការរបៀបម៉េចនៅក្នុងនាមលុយ1ដុល្លារយើងបើយើងទៅខ្ចីគេតើលុយអាចបង្កើតលុយលើសពីការបង់ការប្រាក់ត្រឡប់ទៅវិញដែរឬទេពីព្រោះបំណុលកម្ចីមិនមែនជាអតីតទានមិនមែនជាអំណោយមិនមែនជាកាដូទេតែវាជាកាតព្វកិច្ចនៃការសងត្រឡប់ទៅវិញអញ្ចឹងសំណួរសួរថាមុនពេលដែលយើងទៅខ្ចីលុយគេនេះតើសាច់លុយប៉ុណ្ណឹងអាចផលិតលុយយើងបានប៉ុណ្ណាហើយយើងអាចគ្រប់គ្រងហានិភ័យបានប៉ុណ្ណាអញ្ចឹងខ្ញុំនៅតែចង់ឲ្យចែកម្លែកបងប្អូនកុំតក់ណាទៅខ្ចីលុយគេត្រូវសិក្សាពីខ្លួនយើងសិក្សាពីអាជីវកម្មយើងសិនតើសមត្ថភាពនៃប្រាក់ចំណូលយើងអាចទប់ទល់នឹងការឆ្លើយតបទៅលើការសងត្រឡប់ទៅគេវិញបានអត់ពីព្រោះលុយការខ្ចីលុយគឺជាកាតព្វកិច្ចនៃការសងត្រឡប់បាទពាក់ព័ន្ធទៅនឹងថាតើមុននឹងខ្ចីគេបាទមុននឹងយើងទៅខ្ចីបុលគេនឹងតើខ្លួនយើងនឹងត្រូវគិតទៅលើចំណុចអ្វីខ្លះដែរមុននឹងហាមាត់ទៅខ្ចីគេឬក៏ដាក់សំណើទៅខ្ចីគេអញ្ចឹងដើម្បីឲ្យថាបើយើងមិនបានគិតច្បាស់លាស់ទេវាអាចទៅជាបំណុលនឹងវាន់កអញ្ចឹងហើយខ្ញុំបាទចង់សួរសំណួរនេះទៅកាន់លោកអង្ញាវិចិត្រតារាបាទថាតើមុននឹងទៅខ្ចីបុលគេនឹងកូនបំណុលត្រូវគិតទៅលើអ្វីខ្លះដែរបាទបាទអរគុណដល់បងពិធីកោបាទល្អមែនទែនខ្ញុំតាំងចិត្តចង់និយាយចំណុចនេះដែរព្រោះវាជារឿងសំខាន់មួយដែលខ្ញុំចង់ចែករំលែកពីមនុស្សជាច្រើនឲ្យតែខ្ចីគេបានខ្ចីឲ្យតែគេឲ្យខ្ចីខ្ចីប៉ុន្តែក៏អត់បានដឹងថាតើនឹងមានបញ្ហាកើតឡើងត្រឡប់មកវិញទេសំណួរទី1គឺយើងត្រូវសួរខ្លួនគាត់ខ្លួនឯងថាតើយើងខ្ចីនេះដើម្បីអ្វីបាទដើម្បីអ្វីខ្ចីដើម្បីបង្កើតអាជីវកម្មឬក៏ខ្ចីដើម្បីគ្រាន់តែជាការកំសាន្តអារម្មណ៍ខ្ចីដើម្បីគ្រាន់តែជាការអួតបង្ហាញអ្នកដទៃបាទពីមនុស្សមួយចំនួនខ្ចីទិញរបស់ដែលខ្លួនមិនសូវជាចាំបាច់ទុកអួតមនុស្សខ្លួនចូលចិត្តអូរកខ្ចីគេមកដុល្លារឬក៏ទិញខ្សែកដំខ្សែកធំធំពាក់ដើម្បីបង្ហាញតាមអារម្មណ៍ដើម្បីអួតគេបាទអួតដែលអ្នកចូលចិត្តហ្នឹងខ្ញុំឃើញខ្ញុំលុយឯងពាក់ខ្សែកតែដល់ពេលដល់ខែសងលុយគេដល់ខែសងលុយគេនេះជាបញ្ហាមួយដ៏ធំអញ្ចឹងសំណួរសួរមកយើងវិញថាតើមូលហេតុដែលយើងត្រូវទៅខ្ចីបំណុលហ្នឹងតើបំណុលហ្នឹងខ្ចីដើម្បីបង្កើតចំណូលមកវិញឬក៏ខ្ចីដើម្បីកំសាន្តអញ្ចឹងយើងត្រូវធ្វើ clear កន្លែងហ្នឹងឧទាហរណ៍បើចំណូលខ្ចីដើម្បីកំសាន្តត្រូវវិភាគទៀតបាទខ្ចីកំសាន្តវាអាចមានបញ្ហាវាន់កកមកវិញនឹងអីក្រោយអញ្ចឹងបើសិនបើចំណូលហ្នឹងបើយើងខ្ចីបំណុលគេដើម្បីបង្កើតចំណូលធ្វើអាជីវកម្មចូលសិក្សាពីអាជីវកម្មឲ្យបានច្បាស់លាស់សិនមុននឹងខ្ចីគេសួរថាតើយើងមានលទ្ធភាពសងត្រឡប់ទៅវិញទេតើបើសិនមានបញ្ហារីសមានហានិភ័យកើតឡើងទីអាចគ្រប់គ្រងបានកម្រិតណាតើយើងមានវិធីសាស្ត្រអីក្នុងការបង្កើតប្រាក់ចំណូលរបស់យើងលើសពីការកម្ចីគេទេអានឹងជារឿងមួយយើងត្រូវសួរខ្លួនយើងឲ្យចាំបាច់នឹងសំណួរដែរថាតើយើងមានលទ្ធភាពសងគេកម្រិតណាហើយមានវិធីសាស្ត្រអីខ្លះនៅក្នុងការសងនៅពេលដែលមានហានិភ័យបាទបាទអរគុណបាទដល់ឡៃលោកគ្រូមិចសិហាវិញសម្រាប់គោបំណុលមុននឹងទៅខ្ចីគេ
តើត្រូវតែគិតទៅលើអ្វីខ្លះដែរទៅលើខ្លួនឯងផ្ទាល់មានលទ្ធភាពឬក៏ទៅលើចំណុចណាខ្លះដែរដើម្បីមុននឹងសម្រេចចិត្តខ្ចីបំណុលនោះបាទអឺសំណួរល្អបងបើសម្រាប់ទស្សនៈរបស់ខ្ញុំវិញខ្ញុំគិតថាទី1គួខ្មាស់គេចេះខ្មាស់គេសិនសម្រាប់ខ្ញុំបើសិនជាបងប្អូនខ្ញុំក៏ដោយឬក៏ជាតិសាសខ្ញុំក៏ដោយនៅពេលដែលផ្ទុះសារព័ត៌មានមករឿងបំណុលបំណុលវាន់កធ្វើឲ្យផ្អើលសន្តិសុខសង្គមតាម social media ខ្ញុំមានអារម្មណ៍ខ្មាស់ខ្លួនឯងជាតិសាសខ្ញុំខ្មាស់គេបើសិនជាថ្ងៃណាមួយខ្ញុំទៅអង្គុយជាតិសាសដតីហើយគេសួរខ្ញុំអំពីបញ្ហាផ្ទុះនៅក្នុងសង្គមតែរឿងបែបនេះខ្ញុំមានអារម្មណ៍ខ្មាស់គេប៉ុន្តែការខ្មាស់នោះក៏ខ្ញុំមិនមែនដើរគិតដែរគឺខ្ញុំនឹងបកស្រាយបញ្ជាក់អំពីហេតុផលអំពីទស្សនវិជ្ជាដែលកើតឡើងប្រៀបធៀបប្រទេសនឹងប្រទេសប៉ុន្តែបើសិនជាខ្ញុំបានលើប្រទេសណាមួយហើយគេទៅសារជាតិសាសយើងឆ្លងកាត់របបប្រល័យពូជសាសហើយអាចអភិវឌ្ឍប្រទេសរយៈពេលខ្លីអាចបណ្ដោះធនធានអ្នកចេះដឹងអ្នកប្រាជ្ញជនឆ្នើមទាំងឡាយពាណិជ្ជករដ៏ខ្លាំងក្លាខ្ញុំមានមោទនភាពសប្បាយរីករាយមែនតើសើថាអត់បាយមួយថ្ងៃពេលដែលបានលើជាតិសាសដតីហើយនិយាយមកកម្ពុជាចឹងគឺខ្ញុំសប្បាយចិត្តនិយាយរួមគឺចំណេះដឹងខ្ញុំសូមលើកកម្មបត3ដែលយើងយកមកវិភាគមុនពេលដែលយើងរកស៊ីបំណុលឬក៏ទ្រព្យក៏ដោយយើងត្រូវគិតអំពីកត្តា3ទី1កត្តាទី1ត្រូវគិតអំពីកម្មបត្តិនៃចំនួនរបស់យើងថាយើងធ្វើចំនួនមានដំណើរដើមតងរបៀបម៉េចទី2សវត្ថិភាពចំនួនរបស់យើងមានន័យថាយើងរកស៊ីអត់មានច្បាក់បំណុលគេរស់ទាំងសុខសប្បាយទី3គឺចំនួនបន្តវេនមានន័យថាយើងរាប់ពីលេខ1ទៅដល់លេខ50 70ទៅកូនរបស់យើងរាប់បន្តយើងក៏ព្យាយាមរាប់លេខ1ដល់លេខ100ទាំងមិនឲ្យកូនបានបន្តវេនពីអ្វីសោះដល់ពេលយើងទៅផុតទៅកូននឹងមានវិបដិស្រីដែលសារយើងហើយគាត់ក៏មិនបានជាអីគាត់នឹងអាចយកទ្រព្យសម្បត្តិទៅលក់ទាំងអស់នឹងកត្តាទី1ដែលយើងត្រូវគិតកត្តាទី2កម្មបត្តិទី2ដែលយើងលើកឡើងមកគឺគេហៅថាមេតិកាវិជាសាស្ត្រចំនួនតែម្ដងដែលក្នុងការស្រាវជ្រាវរបស់ខ្ញុំហ្នឹងយើងសម្លឹងទៅមើលលើកត្តាសេដ្ឋកិច្ចនិរន្តរភាពនិងសេដ្ឋកិច្ចអតិភិបតើចំនួនមួយណាដែលយើងអាចសំយោគចេញមកបាននៅក្នុងសេដ្ឋកិច្ចនិរន្តរភាពនិងសេដ្ឋកិច្ចអតិភិបបើសិនជាខ្ញុំនិយាយកន្លែងនេះរឿងស៊ីជម្រៅតិចសេដ្ឋកិច្ចនិរន្តរភាពមានន័យថាລະបបអាហារប្រចាំពេលដែលលក់មិនដែលអាចរកລະបបផ្គត់ផ្គង់បានប្រចាំថ្ងៃដែលអតិជនប្រើប្រាស់រហូតអតិភិបមានន័យថាលុយទឹះដៅសេដ្ឋកិច្ចទីផ្សារនៅពេលដែលលុយទៅដល់កន្លែងនេះគឺគេបោះទៅនឹងដើម្បីបានផលចំណេញលឿនក្នុងនាមជានីតិទុនលះលឿនអញ្ចឹងជាទូទៅនៅក្នុងពាក្យបរាណខ្មែរក៏គេបានលើកឡើងដែរដែលចាស់ព្រឹទ្ធាចារ្យយើងគឺគេហៅថាសំណាបយងដីស្រីយងប្រុសអញ្ចឹងគ្រួសារដែលរុងរឿងមួយតែងតែមានបុគ្គលម្នាក់ដែលក្តាប់នៅចំនួនសេដ្ឋកិច្ចនិរន្តរភាពដែលបានបាយបីពេលប្រចាំថ្ងៃឲ្យសល់តេតតេតសំសំហើយមានបុគ្គលម្នាក់ទៀតដែលបោះទុនទៅកាន់សេដ្ឋកិច្ចអតិភិបនឹងគាត់តែយើងសំយោគកន្លែងហ្នឹងឯងប៉ុន្តែនៅពេលដែលគេហៅថាចាប់ដើមរស់ស៊ីត្រូវមានជើងចក្រាន4ទៀតបាទមនុស្សធម្មតាគាត់និយាយទុនកាប់ជើងចក្រានទាំង4ហ្នឹងទុននៅក្រោយគេណោះទី1គឺប្លង់សេដ្ឋកិច្ចគោចរគឺជើងចក្រានទី1គឺប្លង់សេដ្ឋកិច្ចគោចរចេះអញ្ចឹងជើងចក្រានទី2គឺ team work ក្រុមការងារអញ្ចឹងសម័យនេះមិនដូចសម័យមុនរស់ស៊ីតែឯងបានទេដោយសារសម័យ digital អញ្ចឹងសម័យ digital នេះគឺបុគ្គលម្នាក់ៗគឺប្រើបច្ចេកវិទ្យាខ្ពស់អ្នកលក់ហើយនិងអ្នកទិញប្រកបទៅការប្រកាសប្រជែងនឹងតម្លៃហើយនឹងគុណភាពគ្នាទៅវិញមកអ្នកលក់និងអ្នកលក់គឺប្រកបនឹងការប្រជែងគ្នាលើ social media ដូចគ្នាបាទជើងចក្រានទី3គឺទេពសោសហគ្រិនត្រូវមានទេពសោខ្ពស់សមត្ថភាពខ្ពស់ក្នុងការគេហៅថាកតាសច្ចានុមត្តនៅក្នុងការវិនិយោគតម្លៃឬក៏ហៅថាការវិនិយោគតម្លៃរបស់ប៉ិនប្រសពក្នុងការប្រជែងទី4បានប្រើទុនអញ្ចឹងប្លង់នេះគឺច្បាស់នឹងការដើរសពបីតែថាប្រហែលខែទៀតជួបបញ្ហាក៏គេដឹងដែរចឹងទាំងអស់ដឹងទាំងអស់ឲ្យក្រុមការងារគេអាច support ទៅលើ plan នៅបានគ្រប់គ្រងទៅលើ plan ទេពសាទុនរបស់សហគ្រិនរបស់គេអាចបញ្ជាទុនបានជាទូទៅបើសិនជាដៃគូរបស់គេដាក់8វាយ10ចំណេញ2តែបើសិនម្នាក់នេះគាត់អាចប្រើបញ្ជាទុនដាក់តែ3ឯងវាយ10ចំណេញ7អញ្ចឹងដល់ពេលដែល3ខែខាងមុខគាត់យកផលចំណេញទាំងអស់ទៅជន់ដៃគូអាចធ្វើឲ្យដៃគូដួលបានអញ្ចឹងកន្លែងនេះគឺប្រសពនៅជើងចក្រានមែនតើហើយជើងចក្រាននេះមួយនេះមួយគឺมันអាចផ្លាត់ណាមួយបានទេប៉ុន្តែបើសិនជាយើងរស់ស៊ីហើយយើងអត់សិក្សាលើចំណុចហ្នឹងតើធ្លាក់ខ្លួនទៅបំណុលហើយបំណុលគឺសក្តិកម្មកម្មណាស់ណាអ្នកនឹងសងបាទបាទបំណុលអ្នកណា
ខ្ចីអ្នកហ្នឹងនៅសងអាហ្នឹងគ្រាន់តែយើងវិភាគលើកម្មបត្តិមួយហ្នឹងឯងនៅសល់កម្មបត្តិចុងក្រោយទេរឿងអ្នកខ្ចីហើយនឹងអ្នកឲ្យខ្ចីបើសិនជាដើរទៅប្រាប់គេថាមានរឿងបំណុលហើយដោះក្តីក្តាមមិនដាច់រឿងហេតុផលអញ្ចឹងចុះឲ្យមិនច្បាស់លាស់គេសោចយើងគេសួរតែម្ដងអាអ្នកខ្ចីឲ្យប្រភ្លើមហ្មងមិនបានឲ្យគេខ្ចីហើយអាអ្នកខ្ចីគេទៅខ្ចីមិនបានអញ្ចឹងកន្លែងនេះបើសិនជាគេសួររកសមត្ថកម្មនឹងអត់បានអើយដឹងជួយមិនទេដើរចេញហើយបានពីព្រោះបើសិនជាហៅថាខ្ចីលបែងខ្ចីយកតែលេងលបែងហ្នឹងគឺរកផោះតាំងអត់ខ្ចីអត់ឃើញទេប្លែកបឡំប្លែកបឡំសួរឆ្លើយលេចលោចកើតតែបើថាខ្ចីចំនួនហើយចំនួនក្នុងខ្នាតតូចខ្នាតកដាលខ្នាតជួនប្រកាសជាមានសមត្ថកម្មដោះស្រាយហើយហើយតែខ្ចីអស់ហើយគឺគេប្រកាសជាមកវាយតម្លៃលើអត្រាទ្រព្យហើយគេលែងឲ្យខ្ចីបន្តទៅមុខទៀតហើយហើយបើយើងតែខ្ចីបងប្អូនរបស់យើងអ្នកបងប្អូនទាំងអស់នេះគឺរួមនៅក្នុងការដោះបំណុលហើយក៏រួមនៅការទទួលខុសត្រូវដែរហើយបើសិនជាខ្ចីមិត្តភ័ក្តិរបស់យើងក៏យើងត្រូវតែប្រើភាពស្មោះត្រង់បន្តទៅដែរអញ្ចឹងនិយាយរួមទៅអារឿងខ្ចីដែលអត់មានហេតុផលហើយអាហ្នឹងសងអត់ហេតុផលហ្នឹងខ្ញុំពេលខ្លះនិយាយមកគឺអត់មានផលតាំងច្បាស់លាស់ខ្មាស់គេថាយើងអត់ចេះដឹងបាទសូមអរគុណបាទយើងនិយាយអំពីរឿងបំណុលរឿងខ្ចីគេនេះដោយសារតែការដែលនិយាយថាខ្ចីឬក៏ជាប់បំណុលគេពីយើងនេះបដោតទៅលើថាយើងទៅសុំខ្ចីគេតែម្ដងដល់ឡែកការទិញផ្ទះបងមលូសឬទិញឡានបងមលូសអានឹងតើជាបំណុលដែរទេលោកអង្ញាបានបាទអរគុណអានេះអាស្រ័យទៅលើរបៀបនៃការដែលយើងប្រើប្រាស់បាទលុយយើងតតយើងវិភាគបានស៊ីជ្រៅទើបយើងយល់ថាជាបំណុលឬជាទ្រព្យឧទាហរណ៍ថាយើងទិញផ្ទះបងមលូសយើងខ្ចីធនាគារមកការ 1% ឧទាហរណ៍ថាការ 1% ឬក៏មួយឆ្នាំការ 10% អញ្ចឹងទៅបាទសំណួរសួរថាតើផ្ទះហ្នឹងអាចមានឡើងតម្លៃលើសពី 10% នឹងដែរឬទេទី1ហើយទី2បើសិនបើករណីយើងទិញផ្ទះមកផ្ទះហ្នឹងយើងជួលបានមួយខែ200ដុល្លារបាទអញ្ចឹងអាច200ដុល្លារអាចជួយទប់ការប្រាក់បានដែរឬទេសំណួរយើងត្រូវសួរទៀតថាពេលខ្លះយើងទិញផ្ទះមកកប់ហ្មងតែពេលខ្លះយើងទិញមកតែមួយឆ្នាំក្រោយវាអាចឡើងបាន 10% 20% ទៅអាស្រ័យទៅតាមជាក់ស្ដែងអញ្ចឹងទៅបាទនេះតើតើយើងគិតខ្លួនឯងបើករណីយើងទិញផ្ទះហ្នឹងមកផ្ទះហ្នឹងអាចផលិតឲ្យយើងអាចមានចំណូលឲ្យយើងប្រចាំហើយអាចធ្វើឲ្យតម្លៃវាកើនឡើងទៀតវាជាចំណុចមួយល្អនៅក្នុងការវិនិយោគប៉ុន្តែយើងត្រូវច្បាស់ខ្លួនឯងហើយច្បាស់តួលេខខ្លួនឯងសិនទី2ប្រសិនបើយើងទិញឡានយើងអាចនិយាយបានឡានវាអាចជាទ្រព្យនឹងជាបំណុលដែរខ្ញុំឃើញមនុស្សមួយចំនួនគាត់ទិញឡានជិះតាំងមានទិញឡានល្អបងមលួសគេមកមុខគាត់រៀងម៉ឹងម៉ាត់ជាងមុននេះទៅយើងជាឆ្ងល់គាត់ឥឡូវម៉ឹងម៉ាត់មែនតាមពុតគាត់ទៅពាក់លុយគេដល់ខែគាត់ត្រូវរកលុយសងគេគាត់ជួយទៅមកជួយមុខរហូតគាត់ធ្វើនិយាយអីមុខគាត់ជួយហើយយើងជាឆ្ងល់ទេតាំងមានឡានល្អជិះមកម៉ឹងម៉ាត់ម៉ត់ចត់តាមពុតគាត់ត្រូវសងបំណុលគេដែរបន្តែខ្ញុំឃើញមកចំណុចទៀតខ្ញុំឃើញមានមិត្តភ័ក្ដិម្នាក់គាត់ទិញឡានគាត់ជួលឲ្យចិនជួលអីចឹងទៅបើចំណូលវិញបាទគាត់វិភាគមើលថ្លៃឡានគាត់ទិញ70,000ដុល្លារតែគាត់ជួលឲ្យចិនទៅវាបានចំណូលលើសពីអ្វីដែលគាត់បង់ធនាគារបានហើយគ្រប់គ្រងនឹងការហានិភ័យបានស្អីស្អីហ្នឹងតើយើងវិភាគជាក់ស្ដែងហើយយើងមិនអាចនិយាយថាអ្នកទិញឡានហ្នឹងអាចជាទ្រព្យឬអាចជាបំណុលបានទេតើយើងវិភាគមើលជាក់ស្ដែងអាស្រ័យទៅលើការប្រើប្រាស់របស់បុគ្គលម្នាក់ម្នាក់បាទតែគាត់អាចប្រើយ៉ាងម៉េចដើម្បីទាញប្រយោជន៍ពីរបស់ដែលគាត់បានចំណាយនោះហើយគាត់បានខ្ចីអ្នកណាការប្រាក់ខ្ពស់ទៀតហើយខ្ញុំសូមណែនាំថាបើសិនបើយើងខ្ចីយើងគួរតែខ្ចីទៅតាមធនាគារឬក៏តាមអីវិភាគការប្រាក់ឲ្យមែនទែនព្រោះឥឡូវខ្ញុំឃើញខ្ចីកម្ចីរបស់មួយចំនួនក្រៅប្រព័ន្ធហ្នឹងគឺការប្រាក់ឡើង 30% ក្នុងមួយអាទិត្យខ្ចី500បានតែ300ហ្នឹងប្រយ័ត្នឲ្យមែនទែនគ្រោះថ្នាក់ណាគ្រោះថ្នាក់ណាបងប្អូនប្រជាពលរដ្ឋយើងសូមយកចិត្តដាក់ឲ្យមែនទែនជាពិសេសទៅលើការកម្ចីដែលយើងអត់បានវិភាគឲ្យបានច្បាស់លាស់បើយើងចង់កម្ចីយើងគួរតែកម្ចីទៅតាមគោលការណ៍រដ្ឋាភិបាលដែលបានកំណត់ព្រោះមានធនាគារជាតិមានអីគេបានកំណត់ជាបើកធនាគារដើម្បីយើងកម្ចីធ្វើពាណិជ្ជកម្មផ្សេងផ្សេងនេះគឺតាមធនាគារជាតិយើងគួរតែដើរតាម flow ហ្នឹងជៀសវាងការកម្ចីលក្ខណៈឯកជនមួយដែលយើងដោះទាល់មួយផ្លែតហើយទាល់ធំម្ដងបាទវ៉ាន់កោបាទបំណុលវ៉ាន់កោដោយសារយើងខ្ចីបំណុលពីវិស័យឯកជនដែលអត់មានប្រភពច្បាស់លាស់ហើយការប្រាក់ខ្ពស់ព្រោះយើងមានហានិភ័យទៅពេលខ្លះទំនិញដែលយើងទិញនោះវាមិនអាចដោះស្រាយមិនអាចផលិតចំណូលបាន30% មួយខែផងហើយយើងខ្ចីវា 30% មួយខែចេះអីចឹងវាកាន់តែវន់ទៅវន់ទៅវាធ្វើឲ្យជួបបញ្ហានេះផងដែរបងបាទបាទបាទទស្សនិកជនជាទីមេត្រីយើងឃើញថាការលើកឡើងរបស់វិក្មិនទាំងពីររូបសិតសឹងតែជាអត្ថប្រយោជន៍សម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋយើងក្នុងការទេសនេះពិចារណារៀនសូត្រផងដែរនៅចំណុចល្អៗពាក់ព័ន្ធទៅនឹងប្រធានបណ្ឌបំណុលបាទថាតើបំណុលជាអ្វីហើយវិធីសាស្ត្រក្នុងការដោះបំណុលយ៉ាងម៉េចបាទអញ្ចឹងខ្ញុំបាទចង់សួរទៅលោកគ្រូមេសិហាជាដំបងផងដែរដោយសារតែមិញមិញយើងលើកឡើងអំពីការខ្ចីបុលគេជាដើមប៉ុន្តែបើសិនបើបុគ្គលណាមួយគាត់ជាប់បំណុលវ៉ាន់កតាហើយហើយចង់ដោះស្រាយបំណុលសម្រាប់វិធីសាស្ត្រក្នុងការដោះបំណុលតើមានដែរឬទេហើយបើមានមានដោយវិធីសាស្ត្រណាខ្លះដែរបាទបាទអរគុណបងសំណួរល្អបើសិនជាយើងជាប់បំណុលវ៉ាន់កឬក៏យើងជាពាក់បំណុលយើងជាពាក់ដោយអត់ដឹងគ្រងទឹកមុន
នោះប្រកាសជា slot ហើយនឹងប្រកាសជាគិតផែនការថាដោះវាមិនចេញទេហើយនឹងរើសផ្លូវមួយណាដើម្បីដោះស្រាយហើយតែបើមនុស្សឆ្លាតគឺគេគិតហើយថាប្រមាណរយៈពេលទៅខាងមុខនឹងជាពាក់បំណុលឥឡូវនេះបើសិនជាយើងនិយាយអំពីកតាបំណុលគឺយើងនិយាយអំពីមេកច្រែងធំមុនសិនដែលយើងលើកលើកម្មបត្តិមុនដែលលោកអង្ញាគាត់បកស្រាយអំពីការខ្ចីបំណុលទិញទ្រព្យអញ្ចឹងខ្ញុំនិយាយអំពីការដែលយើងវិនិយោគដីអាស្រ័យផលចុះក្រុមហ៊ុនកគាត់ទៅវិនិយោគនៅតំបន់ A ចុះអញ្ចឹងគាត់ទិញដីចំនួន30គ្រួសារដើម្បីអាស្រ័យផលអញ្ចឹងប្រជាពលរដ្ឋហ្នឹងគឺគាត់សន្និមត់ជាមួយគ្នាឯងអញ្ចឹងគាត់ក៏លក់ដីហ្នឹងទៅនៅក្នុងដីអាស្រ័យផលអញ្ចឹងក៏ប្រធានក្រុមហ៊ុនហ្នឹងគាត់ត្រូវយកដីហ្នឹងមកវិនិយោគអញ្ចឹងគាត់វិនិយោគហ្នឹងគឺគាត់ទៅរត់ឯកសារមួយទៀតនៅក្នុងនាមអាស្រ័យផលក្នុងការកសាងបរិយអញ្ចឹងអ្នកជំនាញផ្លូវច្បាប់គេសិក្សាម្តងអ្នកជំនាញវិនិយោគសេដ្ឋកិច្ចដែលខ្លួនគាត់ផងហើយនិងអ្នកជំនាញវិភាគឯករាជ្យសេដ្ឋកិច្ចហ្នឹងក៏មួយជ្រុងផងត្រូវឲ្យគាត់ជួយដើម្បីយើងសិក្សាឲ្យនឹងផលប៉ះពាល់ទៅដល់ប្រជាពលរដ្ឋក្នុងតំបន់តើមានឯកភាពជាមួយនឹងដីអាស្រ័យផលដើម្បីកសាងបរិយាដែរឬអត់អញ្ចឹងឧទាហរណ៍ថាទាំងអស់នេះគាត់សិក្សាហើយហើយអ្នកឯកទេសបកស្រាយសេដ្ឋកិច្ចក៏ដឹងដែរថានៅក្នុងឆ្នាំនេះ GDP ឡើងប៉ុណ្ណេះឆ្នាំក្រោយឡើងប៉ុណ្ណេះឆ្នាំនេះអាចធ្លាក់ចុះអញ្ចេះអញ្ចឹងនៅក្នុងកិច្ចអភិវឌ្ឍរយៈពេលពីដើមរហូតដល់ចប់ឬ5ទៅ10ឆ្នាំហ្នឹងខាងក្រុមហ៊ុនណាត្រូវធ្វើឡើងទៅក្រសួងពាក់ព័ន្ធទាំងអស់ដើម្បីរៀបអំពីរបាយការណ៍ដំណោះស្រាយនៅពេលដែលបញ្ហាសេដ្ឋកិច្ចឡើងសេដ្ឋកិច្ចធ្លាក់ហើយដើម្បីរៀបជូនបងប្អូនប្រជាពលរដ្ឋវិញដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងយល់ហើយក៏គាត់ដឹងថាពេលដែលធ្លាក់ទៅណាដោះស្រាយវារបៀបម៉េចអញ្ចឹងសម្រាប់បងប្អូនប្រជាពលរដ្ឋវិញនៅពេលដែលគាត់ចង់បានគេហៅថាទ្រព្យប៉ុន្តែរបរអាជីវកម្មរបស់គាត់មានប៉ុណ្ណេះហើយគាត់រកបានប៉ុណ្ណេះគាត់អាចបង់រំលោះបានប៉ុណ្ណេះអញ្ចឹងគាត់ត្រូវឆែកឯកសារឲ្យនឹងដំណោះស្រាយទាំងអស់ឲ្យវិភាគសេដ្ឋកិច្ចអញ្ចឹងកន្លែងនេះគឺគេហៅថាការរួមគិតរួមធ្វើនិងរួមទទួលខុសត្រូវព្រមទាំងឲ្យដឹងលក្ខន្តិកៈទាំងអស់បានបញ្ហាបំណុលហ្នឹងយើងអាចដោះបានដោយរលូនទៅទាំងព្រមទាំងអស់គ្នាតែម្ដងនេះចំណុចមួយដែលខ្ញុំចង់បញ្ជាក់តែបើសិនជាយើងនិយាយអំពីការដោះបំណុលវិញការដោះបំណុលវិញគឺគេយកលក្ខន្តិកៈនៃការខ្ចីដើមជាមួយនឹងអាចលនៈទ្រព្យដែលមានហើយជាមួយនឹងការកិច្ចសហប្រតិការកិច្ចសហប្រតិបត្តិការនឹងទ្រព្យសម្បត្តិរបស់បងប្អូនដែលអាចរួមជាមួយគ្នាហើយដើម្បីដោះស្រាយបំណុលនេះគឺជាលក្ខខណ្ឌហ្នឹងហើយបើសិនជាបំណុលដាស់មិនបានត្រូវកូនបំណុលប្តឹងម្ចាស់បំណុលប្តឹងអញ្ចឹងទោះតាន់វានឹងអាចកើតឡើងជាមជ្ឈបាយទី1មជ្ឈបាយទី2គឺអត់មានរឿងអីទៅវែងឆ្ងាយទេគឺរកបានប៉ុណ្ណាសងប៉ុណ្ណាប្រសើរជាងមិនបានសោះហើយឲ្យជាប់គុកបាទសូមអរគុណបាទដោយឡែកលោកអង្គាវិចិត្រតារាវិញតើសម្រាប់វិធីសាស្ត្រនៅក្នុងការដោះស្រាយបំណុលតើលោកមានវិធីសាស្ត្រអ្វីដើម្បីចែកជូនបងប្អូនប្រជាពលរដ្ឋជាងបាទបាទអរគុណបាទខ្ញុំជឿថាប្រធានបទនេះគឺក្តៅមែនទែនសំណួរក្តៅដោយសារប្រជាពលរដ្ឋជាច្រើនកំពុងតែជាប់កាំងបំណុលឬក៏ជាប់បំណុលជាទូទៅកាលណាគាត់ជាប់បំណុលហើយគាត់ចាប់ដើមវង្វេងពងចង់រកផ្លូវតើគួរដោះយ៉ាងម៉េចអីយ៉ាងម៉េចហើយធម្មតាគាត់មានកំហុសក្នុងការខ្ចីក្នុងការអីហើយយើងក៏មិនបន្ទោសដែរចូលដំណើរថាឥឡូវដល់ពេលត្រូវដោះយ៉ាងម៉េចទី1គឺយើងត្រូវសិក្សាយកបំណុលអស់មកសិក្សាអស់ប្រឈមមុខនឹងការពិតប្រឈមមុខនឹងការពិតយកបំណុលសរសេរបំណុលចេញមកអស់មកតើយើងជាពាក់ណាខ្លះទី1គឺត្រូវសិក្សាពីបំណុលសរសេរអស់ថាជាពាក់ណាខ្លះបន្ទាប់មកទៀតសរសេរលម្អិតទៀតថាតើពាក់អ្នកលោកកលោកខលោកគោលោកខនោះការប្រាក់ប្រមាណបាទជាពាក់ហើយយើងត្រូវវិភាគថាការប្រាក់ប្រមាណជំហានទី2យើងវិភាគទៅដល់ទ្រព្យយើងដែលយើងមានតើយើងមានទ្រព្យអីខ្លះពេលខ្លះលក់ទ្រព្យសងគេទៅជាពាក់ទៅសងគេតើយើងអាចលក់ទ្រព្យណាសងគេបានទេយើងអាចកាត់បន្ថយកន្លែងណាមួយសងគេបានទេអានោះយើងវិភាគកន្លែងហ្នឹងបើយើងអាចបានយើងព្យាយាមកាត់សងគេចូលដល់ចំណុចទី3យើងព្យាយាមចរចាបំណុលមានតែអាចព្យាយាមចរចាឥឡូវយើងខ្សែធនអញ្ចឹងយើងសុំចរចាគាត់បងអាចបន្ធូរបន្ថយការប្រាក់បានទេអាចសុំបន្ធូរបន្ថយការបង់បានទេមកយើងធ្លាប់បង់1000យើងជាពាក់គេ1000យើងត្រូវបង់គេ5ឆ្នាំអញ្ចឹងបើសិនយើងចរចាបានយើងអាចសុំចរចាដូចធនាគារជាតិអីមួយចំនួនដែលយើងអាចសុំចរចាបានប្រកាសតាមក្បួនការរដ្ឋាភិបាលហ្នឹងយើងអាចសុំគាត់បង់500ប៉ុន្តែយើងបង់រយៈពេល10ឆ្នាំវិញទៅដើម្បីដោះស្រាយដកដង្ហើមឲ្យផុតមកគ្រាសិនយើងព្យាយាមចរចាបំណុលហើយខ្ញុំឲ្យចរចាឧទាហរណ៍ថាបើសិនយើងចរចាបានមានវិភាពជោគជ័យបើយើងចរចាបានក៏យើងប្រឈមមុខដោះដែរអញ្ចឹងព្យាយាមចរចាឬក៏អាចពយាពេលខ្ញុំឧទាហរណ៍ថាយើងអាចចរចាពយាពេលបានយើងលក់ទ្រព្យសងគេខ្លះអីខ្លះទូទាត់ទៅស្រាប់តែជាពាក់10នាក់នៅសល់តែ6នាក់អីទៅ
ចឹងយើងសល់6នាក់យើងចរចាមួយគាត់ទៀតបង3នាក់ទៀតបងខ្ញុំសុំសងបងរយៈពេល6ខែទៀតខ្ញុំនឹងចាប់ដើមសងបងមានលទ្ធភាពខ្ញុំឲ្យតែយើងប្រឈមមុខនឹងការពិតដោះស្រាយខ្ញុំជឿថាម្ចាស់លុយអ្នកដែលគាត់រកស៊ីលុយគាត់ចង់បានលុយគាត់នឹងព្យាយាមដោះស្រាយមួយយើងហើយចឹងយើងព្យាយាមចរចាគាត់ចឹងទៅ delay គាត់6ខែទៅយើងព្យាយាមរកចំណុចបុកសងឲ្យ1 2 3 4អស់នេះចឹងព្យាយាមបថយកូនបំណុលអស់ទៀមទៀមបថយបំណុលនេះជាយុទ្ធសាស្ត្រមួយតែវាហ្វិចទៅតាមជាក់ស្ដែងតើយើងនឹងបំណុលយើងជួបរឿងរបៀបមិនខ្លះនេះគ្រាន់តែជាយុទ្ធសាស្ត្រមួយដែលខ្ញុំចង់ចែករំលែកទៅបងប្អូនអស់គ្នាទេបន្ទាប់ពីយើងប្រើយុទ្ធសាស្ត្រក្នុងការដោះស្រាយបំណុលហើយយើងទៅងាកមើលចំណូលយើងឧទាហរណ៍ថាមួយខែយើងរកបាន300 400ដុល្លារតើយើងអាចសល់ពេលវេលាណាបង្កើនចំណូលបានទេឧទាហរណ៍យើងបានធ្វើការទៅនាងថ្ងៃសៅរ៍អាទិត្យចឹងថ្ងៃសៅរ៍អាទិត្យអាចបន្ថែមចំណូលបានទេដើម្បីយកចំណូលមកដោះបំណុលយើងបន្ថែមទៀតព្យាយាមយកចំណូលមកដោះបំណុលយើងបន្ថែមទៀតចឹងករណីដែលយើងអាចព្យាយាមប្រឹងប្រែងមកយើងសល់សៅរ៍អាទិត្យចឹងសូមគេទៅធ្វើការបានមួយខែ20 30ដុល្លារឬក៏បានលុយថែមទៀតយកមកដោះបំណុលយើងបន្ថែមទៀតព្យាយាមដោះបំណុលអស់ប៉ុន្តែជាការពិតខ្ញុំធ្លាប់បានជួបមនុស្សជាច្រើនប្រយ័ត្នកន្លែងនេះមួយនៅពេលដែលគាត់ដោះបំណុលស្រាលហើយបង្កើតបំណុលទៀតបាទគាត់ដោះបំណុលស្រាលហើយបង្កើតបំណុលទៀតខ្ញុំធ្លាប់ជួបច្រើនករណីឧទាហរណ៍ថាគាត់ជាពាក់គេមុន 10,000 សងគេសល់ 3 4,000 ហើយទៅទិញអីមលុះទៀតទៅទិញអីថែមទៀតហ្នឹងស្រាលទៀតចឹងឃើញអារបស់ចេញហ្មងទិញទៀតប្រយ័ត្នកន្លែងហ្នឹងពីព្រោះលុយស្មើនឹងអារម្មណ៍អញ្ចឹងខ្ញុំក៏ចែករំលែកបងប្អូនអស់គ្នាថានៅក្នុងដំណាក់កាលបំណុលវ៉ាន់កោហើយព្យាយាមទទួលមុខការពិតឈោមមុខការពិតអាចឲ្យបងប្អូនឬប្រកាសឲ្យគេដឹងថាយើងបានជួបបំណុលណាណាខ្លះដើម្បីកុំឲ្យរងទៅទៀតរោគវិធីសាស្ត្រដោះស្រាយទី2ចរចាមួយម្ចាស់បំណុលហ្នឹងតើយើងអាចចរចាបានទេសុំគាត់យោគយល់គាត់ក្នុងការចរចាសំខាន់ឲ្យតែយើងមានសមត្ថភាពឲ្យតែយើងមានឆន្ទៈក្នុងការសងខ្ញុំនិយាយថាគេនឹងយោគយល់បាទទី3ងាកមកមើលទ្រព្យយើងមានអីខ្លះបាទយើងអាចត្រូវដោះស្រាយទ្រព្យណាដែលអត់ចាំបាច់ហ្មងថាឧទាហរណ៍មានខ្សែក2ខ្សែមានខ្សែដៃមានអីចុះអាចទេអាចបន្ថយអាចយកលក់អាហ្នឹងសងគេខ្លះបានទេអាចលក់អាណាឲ្យចាំបាច់បានទេអាចប្រើពីទូរស័ព្ទ2មកទូរស័ព្ទ1បានទេអាហ្នឹងខ្ញុំក៏ឧទាហរណ៍ថាយើងមើលខ្លួនយើងមានទ្រព្យខ្លះបាទបន្តមកទៀតព្យាយាមបង្កើនចំណូលជាបង្កើនចំណូលអញ្ចឹងគឺល្អមែនទែនពីព្រោះនៅពេលដែលយើងមានបំណុលយើង stress ហើយគួរក្បាលយើងអត់ទៅមុខទេបាទដល់ម៉ោងគេទាលុយដល់ម៉ោងគេឆាតទាដល់ម៉ោងអីគិតរោស៊ីផ្សេងផ្សេងគាត់បានអញ្ចឹងសុំឲ្យនៅមួយកន្លែងដោះស្រាយវាចប់តាមរយៈអញ្ចឹងហើយបើសិនមកករណីចាំបាច់ដូចបងប្អូនជាពាក់ក្រៅប្រព័ន្ធមួយចំនួនសុំរាយការណ៍ទៅអាជ្ញាធរទៅដើម្បីសុំផ្លូវច្បាប់ក្នុងការជួយដោះស្រាយយើងឥឡូវខ្ញុំជាពាក់គេអញ្ចឹងតើអាជ្ញាធរអាចជួយជាយោបល់ឬក៏ឲ្យដឹងឮក្នុងការដោះស្រាយមនុស្សដើម្បីសុវត្ថិភាពពីព្រោះបំណុលក្រៅផ្លូវការវាអាចប៉ះពាល់ដល់សុវត្ថិភាពយើងមួយចំនួនការគម្រាមកំហែងមួយចំនួនអញ្ចឹងមានតែអាជ្ញាធរដែលជាម៉ែឪដែលជាអាជ្ញាធរមូលដ្ឋានយើងដាក់ពាក្យបណ្ដឹងឬក៏រាយការណ៍ទៅគាត់ឲ្យគាត់បានយល់ថាយើងកំពុងតែជាប់ក្នុងដំណាក់កាលណាហើយដើម្បីការពារសុវត្ថិភាពយើងដែរបាទពាក់ព័ន្ធទៅនឹងបំណុលក្រៅផ្លូវការនេះហើយធ្វើឲ្យវ៉ាន់កកាន់តែច្រើនហ្នឹងគឺថាបំណុលក្រៅផ្លូវការនេះភាគច្រើនអត់សូវទៅបណ្ឌិតមើលទៅលើទ្រព្យសម្បត្តិរបស់បុគ្គលដែលខ្ចីនោះទេបាទអញ្ចឹងសម្រាប់ដូចលោកអង្គញាបានលើកឡើងបែបហ្នឹងថាទៅរាយការណ៍ជូនសម្បត្តិគេជាដើមអញ្ចឹងវាអាចធ្វើឲ្យប៉ះពាល់ទៅដល់អ្នកដែលឲ្យខ្ចីនោះទេព្រោះគាត់ខំឲ្យខ្ចីហើយបើជាអ្នកខ្ចីហ្នឹងទៅដាក់ពាក្យបណ្ដឹងដាក់អីទៅគាត់ទៅវិញអាហ្នឹងជារងគ្រោះវិញទេបាទវាអាចដែរធម្មតាវាមានតែមានផលប៉ះពាល់មានប្រយោជន៍និងផលប៉ះពាល់ដែរតែអ្វីដែលសំខាន់បំផុតនោះយើងត្រូវវិភាគទៅលើផ្លូវច្បាប់វិញតើគាត់ឲ្យយើងបំណុលខ្ចីលក្ខណៈជួយសង្គ្រោះយើងឬអ្នកជន់កយើងពីព្រោះបំណុលគេឲ្យនឹងឲ្យជួយសង្គ្រោះឬឲ្យជន់កយ៉ាងណាវាជាធ្នាក់ឧទាហរណ៍ថារឿងជាក់ស្ដែងខ្ញុំបានទទួលខ្ញុំសូមអត់និយាយខាងណាខ្ញុំគាត់និយាយ case study ម្នាក់ឲ្យខ្ចីយើងទៅខ្ចី500យើងទៅបានតែ300ទេតោះមកព្យាយាមសងមួយទឹក100មួយទឹក100ដល់អត់លុយសងក្រុមហ៊ុនទី2ចេញមកទៀតឲ្យ5ឲ្យ5ឲ្យ1000ឯទៀតខ្ចីទៀតអីនេះវាជាការលក្ខណៈបោកប្រាស់មួយខ្ញុំចង់ហ៊ាននិយាយថាអញ្ចឹងហ្មងវាជាលក្ខណៈដែលធ្វើប្រជាពលរដ្ឋយើងដែលខ្វះខាតចំណេះដឹងក្នុងការប្រើប្រាស់លុយហ្នឹងគាត់ឃើញគាត់ចេះប្រើទៅដល់ដំណងក៏បំណុលវ៉ាន់កមួយអញ្ចឹងមសួរបាយគឺត្រូវតែរៀបការទៅអាជ្ញាធរទៅដើម្បីរកវិធីសាស្ត្រដោះស្រាយមានយើងនឹងសងគេតែយើងអាចសងក្នុងដំណាក់កាលណាមួយតើកិច្ចសន្យានៃការធ្វើវាត្រូវតាមផ្លូវច្បាប់ដែរឬទេតើអ្វីដែលយើងជាពាក់គេយើងបានសងគេប្រមាណហើយមានតែអាជ្ញាធរមានតែច្បាប់ទេដែលគាត់លោកអាចជួយក្នុងការជាកលឹះក្នុងការដោះស្រាយបាទព្រោះខ្ញុំអាចជួយគ្រាន់តែជាគំនិតក្នុងការដោះស្រាយប៉ុន្តែផ្លូវច្បាប់ត្រូវការអ្នកជំនាញផ្លូវច្បាប់ត្រូវការអ្នកជំនាញផ្លូវច្បាប់ក្នុងការដោះស្រាយការងារនោះហើយបើនិយាយអំពីរឿងតាមរយៈការដោះស្រាយឈ្នះឈ្នះទាំងសងខាងវិញតើកូនបំណុលនិងម្ចាស់បំណុលគួរធ្វើយ៉ាងម៉េចវិញបើសិនបើវ៉ាន់កទៅហើយនោះបាទអញ្ចឹងដើម្បីដោះស្រាយតាមរយៈឈ្នះឈ្នះដើម្បីជាការស្រួលគ្នាតើទស្សនៈវាគ្មិនលើកឡើងយ៉ាងម៉េចដែរបាទលោកសេហាបាទបើសិនជាទស្សនៈរបស់ខ្ញុំនៅពេលដែលយើងចូលដល់លក្ខណៈវ័នកទាំងសងខាងមានន័យថាទឹកចូលចំពោះទាំងសងខាងអញ្ចឹងម្នាក់ប្រកាសជាទៀមទាចង់ងាយស្រួលហើយនឹងចង់បានផលប្រយោជន៍របស់ខ្លួនឯងអញ្ចឹងកន្លែងនេះគឺជាបន្ទុករបស់អ្នកជំនាញឯកទេសឬនិយាយចំហ្មងគឺផ្លូវច្បាប់បាទហើយអ្នកទទួលរងសម្ពាធគឺទាំងសងខាងនឹងឯងតែរឿងប្តឹងផ្ដាល់ឲ្យវាមិនដែលស្រួលទេប៉ុន្តែក្នុងនាមខ្ញុំជាគ្រូបរិញ្ញាខ្ញុំចង់ឲ្យជនជាតិកម្ពុជារបស់យើងនេះមុំឲ្យយល់ថាអ្វីដែលកម្ពុជាចង់បាន
តើកម្ពុជាចង់បានអ្វីហើយតើយើងមានបានធ្វើអីខ្លះដើម្បីកម្ពុជានៅអញ្ចឹងកន្លែងមួយដែលយើងដើរដល់អន្តៈទៅហើយអលងទៅហើយយើងធ្វើឲ្យមានភាពរញ៉េរញ៉ៃនៅក្នុងសង្គមចោះបើរញ៉េរញ៉ៃទាំងអស់គ្នាសុខសวัสดิភាពសន្តិភាពសង្គមទៅកន្លែងណាអ្នកចាប់ពាក់បំណុលធនាគារជាង2លានអ្នកបំណុលវាន់កនៅក្នុងសន្តិភាពសេដ្ឋកិច្ចធ្លាក់ជាង100,000អ្នកបើ100,000អ្នកនាំគ្នាទៅឡាយយំហើយសុំជំនួយគ្រប់គ្នាតើប្រទេសជាតិនឹងធ្លាក់ទៅដល់កន្លែងណាបើសិនជាយើងរស់ក្នុងតកូលជាមួយគ្នាកូន4 10អ្នកនាំគ្នាទៅធ្វើអញ្ចឹងតើឲ្យម្ដាយឪពុកទៅរស់របៀបម៉េចដូច្នេះជនជាតិកម្ពុជាទាំងមូលគួរតែគិតនៅពេលដែលខ្លួនឯងចាប់ដើមស្នងបន្តវិញជាអ្នកដឹកនាំធុរកិច្ចគ្រួសាររបស់ខ្លួនឯងប្រកបមុខរបរអាជីវកម្មរៀនឲ្យទៅរកឬក៏រកឲ្យបានមករៀនពិចារណាកន្លែងនេះហើយអ្នករកអ្នកមានលទ្ធភាពរកដោយបំពេញឬក៏រកដើម្បីជួយជាតិក៏សិក្សាពីកន្លែងនេះដែរពេលដែលយើងសិក្សាអញ្ចឹងបានយើងដឹងថាអ្វីហ่าសុខសวัสดิភាពរបស់ខ្លួនឯងខ្ញុំឃើញទស្សនៈអ្នកលេងទស្សន័យក្លាហាននៅក្នុងសង្គមប្រៀបធៀបរហូតឲ្យចេះមើលស្រុកគេផងស្រុកគេដើរដល់ណាផងខ្ញុំឲ្យមើលវិញបើសិនតែចង់និយាយពីស្រុកគេជនជាតិគេមកលេងកម្ពុជាហើយឬក៏យើងទៅលេងគេយើងសួរគេមើលអ្នកធ្វើអីគេឆ្លើយថាគេធ្វើការនេះគេធ្វើការនោះចុះអ្នកហេតុអីមិនរកស៊ីគេឆ្លើយថាមួយម៉ាត់មិនមែនជាជំនាញរបស់ខ្ញុំចុះហេតុអីមិនដោះខាត់ជំនាញរបស់អ្នកឡើងទៅដើម្បីរកស៊ីជួយអ្វីដែលសម្រាប់ក្តីសប្បាយគេឆ្លើយថាអត់ enjoy life អត់រីករាយជីវិតគេទៅធ្វើអីដែលរីករាយជីវិតឧទាហរណ៍មួយដែលខ្ញុំចង់ឲ្យយើងយល់ថ្ងៃនេះយើងអាចសូវបានរៀនអញ្ចឹងយើងត្រូវរំពឹងថាកូនយើងបានរៀនកូនយើងបានរៀនចៅយើងខ្លាចខ្លួនទៅជាអ្នកខ្លាំងអញ្ចឹងការបន្តវេនអាចទៅដល់ចៅអញ្ចឹងថ្ងៃហ្នឹងយើងជាឪពុកម្ដាយទូនាទីរបស់យើងធ្វើឪពុកម្ដាយដល់ល្អផ្ដល់សុខសวัสดิភាពដល់គ្រួសារកូនបានរៀនពេលដែលកូនបន្តវេនមករៀនមានភាពជាអ្នកចេះដឹងបង្កើតចំណូលមានឱកាសរកស៊ីចៅបន្តវេនតទៀតនេះហើយគឺជាអ្វីដែលកម្ពុជាចង់បានខ្ញុំនិយាយរួមបើសិនជាឆន្ទៈយុវជន2លានអ្នកនាំគ្នាទៅរកស៊ីហើយរកស៊ីតែក្នុងស្រុកលក់តែគ្នាឯងហើយរកស៊ីស្ថិតនៅក្នុងអាជីវកម្មខ្នាតតូចមិនមែននៅក្នុងអាជីវកម្មខ្នាតកដាលมันបានរត់ច្បាប់ចូលក្រសួងมันបងពុនសពបែបយ៉ាងក្រុមហ៊ុនខ្លះមានអ្នកលក់ដូរឡើងមកកណោសិតតែជាតំណាងឯករាជ្យប៉ុន្តែអត់មានប្រាក់ខែគោលតើការឃ្លាពុនប្រាក់ខែរបៀបម៉េចសភៅការងារបបសររបៀបម៉េចសពបែបយ៉ាងគឺអត់ទាំងអស់ចង់ថាប្រកាសជាតិនៅណាហើយនាំគ្នាធ្វើតែកិច្ចការអញ្ចឹងអញ្ចឹងកន្លែងនេះកម្ពុជាយើងទាំងមូលត្រូវគិតមើលត្រូវរំពឹងមើលថាយើងត្រូវធ្វើអីខ្ញុំកន្លែងនេះទីខ្ញុំរំលឹកកន្លែងទីពាក្យថាបំណុលនេះបើសិនជាលុយខាងក្រៅអត់ចូលមកក្នុងហើយបំណុលនឹងកើតឡើងហើយគ្រួសារមួយក៏ដោយបើសិនជាអត់លុយខាងក្រៅចូលគ្រួសារហើយបំណុលក៏កើតឡើងដែរអញ្ចឹងយើងត្រូវរួមគ្នាឧទាហរណ៍មួយដែលថាយើងត្រូវបដិសដាលផ្នែកកសិកម្មចុះហេតុអីបានគេដាក់ផល3គេលក់បាន10យើងដាក់ផល7បានយើងលក់បាន10ដូចគ្នាគឺជំនាញវិជ្ជាជីវៈនៅក្នុងការធ្វើកសិកម្មហើយនឹងឯកទេសក្នុងការធ្វើហេតុអីយើងធ្វើតែមួយរងគេធ្វើដល់3រងជូននេះអញ្ចឹងកន្លែងនេះបើសិនជាយើងធ្វើតិចហើយយើងចំណេញបានច្រើនយើងប្រកាសជាលក់ក្នុងស្រុកហើយយើងផ្គត់ផ្គង់នៅក្នុងស្រុកបានហេតុអីបានយើងត្រូវបើកច្រកឲ្យខាងក្រៅចូលមកដោយសារការផ្គត់ផ្គង់ខាងក្នុងអត់មានមិនថាត្រឹមតែកសិកម្មឯងដៃក៏ដោយអីក៏ដោយគឺយើងបើកច្រកចូលដោយសារការផ្គត់ផ្គង់ក្នុងស្រុកអត់មានអញ្ចឹងកន្លែងនេះបើសិនជាយើងត្រូវភ្ញាក់រលឹកបដោះបដាវិជីវៈសំខាន់បំផុតបើសិនជាលុយសេដ្ឋកិច្ចចំកន្លែងនេះខ្ញុំនិយាយចំកន្លែងហ្នឹងហ្មងបើសិនជាកម្ពុជាសេដ្ឋកិច្ចដើរខ្លាំងទោះបីជាម្នាក់ណាចង់ចាញ់ក៏អត់ចាញ់ដែរពីព្រោះលុយក្នុងស្រុកសាហាវតែបើសិនជាលុយក្នុងស្រុកអត់មានហើយកុំថាឡើយទេវតាចុះមកខ្ញុំហៅព្រះមកជួយរកស៊ីទៅក៏រត់ដែរប្រកាសជាពាក់បំណុលហើយបើបំណុលហើយម្នាក់ឃើញគេប្រើទ្រព្យអីហ៎ឃើញគេមានអីហ៎ឃើញគេចង់បានហ៎ចង់បានដូចគេហ៎ត្រៀមមកហើយទឹកភ្នែកតើឡើងមកគ្រួសារមកបន្តវេនមកហើយតាមបន្តវេននេះបាច់រហូតណាគេជួយតែជនតូចប៉ះពាល់តូចជនធំប៉ះពាល់ធំអោលប្រទេសហ្មងបាទសូមអរគុណបាទដោយឡែកលោកអង្ញាវិញបាទតើសម្រាប់ការ
សម្របសម្រួលតាមរយៈឈ្នះឈ្នះទាំងអស់គ្នារវាងអ្នកខ្ចីគេហើយនិងអ្នកឲ្យគេខ្ចីនឹងលោកមានទស្សនៈយ៉ាងម៉េចដែរដើម្បីសម្របសម្រួលដោយលោកមេសេហាបានលើកឡើងហើយថាកាលណាដែលយើងខ្ចីគេខ្លាំងពេកទៅដល់យូរយូរទៅវាវាន់កកទៅទៅសុំជំនួយគេអីជាដើមអានោះវាជារឿងមួយវាធ្វើប៉ះពាល់ដល់កិត្តិយសសង្គមនិងប្រទេសជាតិទាំងមូលហើយដើម្បីឲ្យសម្រួលគ្នាវិញតើយ៉ាងម៉េចវិញបាទបាទអរគុណមែនទែនហើយឥឡូវនេះដល់ពេលដែលយើងនិយាយដល់បំណុលថាធម្មតាខ្ចីគេដល់ថាវាន់កអញ្ចឹងវាន់កវាស្មើអ្នកជំងឺដែលគាត់ឈឺហើយចិត្តដាច់ខ្យល់បាទពិបាកជួយមែនទែនតែអ្វីដែលសំខាន់មុនឈានដល់ការវាន់កសូមឲ្យវិភាគថយម្នាក់មួយជំហានក្នុងនាមជាអ្នករោស៊ីរញ្ញធុឬក្នុងនាមជាអ្នករោស៊ីផ្នែកខាងរញ្ញធុហ្នឹងសូមឲ្យគិតថាអតិជនហ្នឹងគាត់មានលទ្ធភាពសងត្រឡប់មកយើងវិញដែរឬទេសូមគិតកន្លែងហ្នឹងគិតថាឲ្យគាត់ខ្ចីទៅតើគាត់អាចយកទៅធ្វើលបហ្នឹងអាចសងត្រឡប់មកយើងវិញដែរឬទេគាត់មានទ្រព្យធានាដែរឬទេអញ្ចឹងអ្នកដែលទៅខ្ចីគេហ្នឹងក៏វិភាគដែរថាតើខ្លួនមានលទ្ធភាពសងត្រឡប់មកវិញដែរទេអញ្ចឹងមានន័យថាមុនពេលទម្លាក់ឡូនឬមុនពេលទម្លាក់គេខ្ចីគឺគេសិក្សាអតិជនបានច្បាស់ហើយបើងាប់ធានាគេជាតិវិញគេមានរបៀបនៃការសិក្សាក្នុងវិស័យធានាគេក៏មានរបៀបនៃការសិក្សាអតិជនឧបមាថាអតិជនដែលគាត់ខ្ចីទ្រព្យមានចំនួន1លានដុល្លារប៉ុន្តែគេឲ្យខ្ចីត្រឹមតែ20,000 30,000ដុល្លារចំនួនរបស់គាត់តិចអត់អាចសងត្រឡប់មកវិញបានអញ្ចឹងគេធ្វើការវិភាគទៅលើចំនួនហើយនឹងទ្រព្យនឹងជាក់ស្ដែងបាទអញ្ចឹងអ្វីដែលសំខាន់បំផុតនោះគឺសូមឲ្យអ្នកម្ចាស់បំណុលជាពិសេសយើងលើកឡើងពីអ្នកដែលគាត់ខ្ចីលុយគេហើយយកទៅតម្លាក់ឲ្យគេខ្ចីតបាទអញ្ចឹងកន្លែងនេះប្រយ័ត្នបន្តិចទីមួយតើយើងបានវិភាគទេយើងមានជំនាញក្នុងការធ្វើការរញ្ញធុយើងបានអសេះយើងបានមើលអតិជនគោដៅយើងបានច្បាស់ដែរឬទេក្នុងការដែលគាត់ទៅខ្ចីយកលុយទៅប្រើតហ្នឹងគាត់យកទៅប្រើយ៉ាងម៉េចអីយ៉ាងម៉េចក៏ប្រើតដែរឬទេមានបញ្ហាទេអានេះជារឿងមួយដែលខ្ញុំធ្លាប់ជួបច្រើនអ្នកដែលគាត់ខ្ចីលុយជាឈ្មោះកដាលុយហ្នឹងគឺជួបបញ្ហាច្រើនចូលដំណាក់កាលទី2អ្នកដែលគាត់យកខ្លួនទៅធានាបំណុលគេអង្វរគេអីយើងយកខ្លួនទៅធានាបំណុលអាហ្នឹងក៏សាច់រឿងក៏កើតឡើងថ្មីថ្មីហ្នឹងក៏ច្រើនដែរគាត់យកខ្លួនគាត់ទៅធានាបំណុលដើម្បីការរាប់អានឬក៏អីគេឲ្យគាត់ធានាបំណុលគេយើងដាក់ប្លង់ផ្ទះគាត់ទៅធានាបំណុលជាគ្រួសារមួយដ៏ធំអញ្ចឹងសរុបមកសេចក្តីមកវិញជារួមបងប្អូនដែលរស់ស៊ីទោះវិស័យរញ្ញវត្ថុគាត់ធ្វើការវិភាគឲ្យបានច្បាស់ទៅលើអតិជនរបស់យើងតើយើងអាចខ្ចីហ្នឹងអាចជួយគាត់បានដែរទេតែប៉ុតកម្ចីជារឿងមួយល្អក្នុងការពេលខ្លះអាចដោះស្រាយអតិជនបានឧទាហរណ៍ថាគាត់ត្រូវការលុយ 10,000 គាត់អាចទិញរបស់មួយគាត់អាចចំណេញបានដូចលោកមីសាហាគាត់និយាយអញ្ចឹងអាចចង់និយាយមាន3ចំណេញ7អញ្ចឹងទៅពេលខ្លះគាត់មាន3គាត់អាចចំណេញ7ប៉ុន្តែគាត់ខ្វះ3ហ្នឹងបាទអញ្ចឹងពេលដែលឲ្យកម្ចីវាអាចមានជាជំនួយមួយក្នុងការជួយគាត់មាន3ហ្នឹងដើម្បីទៅចំណេញ7អានេះជាយុទ្ធសាស្ត្រមួយដែលយើងអាចជួយតែយើងជួយវិភាគគាត់ទៀតតែ7ហ្នឹងមានលក្ខខណ្ឌអាចបានមកដែរឬទេរបៀបម៉េចឯងរបៀបម៉េចយើងនឹងជួយមើលបន្ថែមទៀតប៉ុន្តែតាមពិតក៏កម្ចីវាមានចំណែកមួយក្នុងការជួយក្នុងការជួយទៅដល់ដោះស្រាយបញ្ហាជាពិសេសធ្វើឲ្យជំនួយមានការលូតលាស់តាមរយៈដូចផែនការលោកសេហាគាត់និយាយមានជើងច្រើន4អីចឹងបាទធម្មតាពេលខ្លះយើងខ្វះអានឹងបន្តិចក្នុងការទៅរោលុយបន្ថែមទៀតអញ្ចឹងអានឹងវាអាចជួយដែរប៉ុន្តែពេលខ្លះយើងអត់ខ្វះអានឹងទេយើងអត់ខ្វះអានឹងទេយើងតម្លាក់អានឹងយកមកវាជួបនឹងបញ្ហាកាន់តែច្រើនបុតអញ្ចឹងសូមឲ្យអ្នកដែលខ្ចីលុយគេធ្វើការវិភាគតិចកុំឲ្យទឹកដល់ច្រមុះហើយបានធ្វើហែលខ្វៃខ្វៃបានធ្វើស្រែករកជំនួយអត់មានណាជួយយើងក្រៅពីយើងទេបាទអញ្ចឹងកុំអាងទៅលើយុទ្ធសាស្ត្រស្រែករកជំនួយផ្សេងផ្សេងនោះគឺវាមិនមែនជាយុទ្ធសាស្ត្រល្អនការដល់ស្រែកបំណុលទេប៉ុន្តែអ្វីដែលសំខាន់មុតគឺត្រៀមខ្លួនជាមុនហើយត្រូវព្យាករទុកជាមុនថាតើនឹងជួបហានិភ័យអីខ្លះតបពីបំណុលបាទម្ចាស់បំណុលក៏ចឹងដែរគួរតែវិភាគឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងការទម្លាក់បំណុលតើយើងរស់ស៊ីរញ្ញធុដើម្បីចង់បានលុយឬចង់បានរឿងបាទបើមិនយើងតម្លាក់ទៅដឹងថាមានរឿងហើយតែយើងបន្តតម្លាក់ដែរទៀតដែរទេបាទហើយអ្នកដែលរកស៊ីធានាឈ្មោះកដាលបំណុលតើយើងជាអ្នកឈ្មោះកដាលតើយើងមានសមត្ថភាពដែរទេគិតពីសមត្ថភាពយើងពេលខ្លះយកខ្លួននឹងទៅធានាបំណុលគេស្អរទៅហើយគេអត់សងគេអីជាប់វាន់កកយើងជាប់អីយើងអានោះជារឿងមួយដែលយើងពិភាកអញ្ចឹងរឿងលុយនេះលុយស្មើនឹងជីវិតហើយខ្ញុំថាលុយស្មើជីវិតបងប្អូនមើលឃើញលុយខ្លះមាន2000ដុល្លារមនុស្សប្លន់នេះដើម្បីលុយអ្នកខ្លះចាប់លុយច្រើនលូតទឹកអញ្ចឹងលុយស្មើនឹងជីវិតបាទអញ្ចឹងមានតែយើងប្រើជីវិតនៃលុយរបស់យើងឲ្យប្រយ័ត្នបំផុតអបយ៉ាងថតសុខភាពមាន2សុខភាពរាងកាយយើងធ្វើយើងរឹងមាំបញ្ញាវិញវិញបាទសុខភាពរាងកាយតែបើយើងមានបញ្ហាសុខភាពរាងកាយយើងនឹងស្លាប់បាទសុខភាពមួយទៀតសុខភាពរ៉ាញ់ធុបាទសុខភាពរ៉ាញ់ធុសុខភាពវិញលុយយើងមានបញ្ហាសុខភាពរ៉ាញ់ធុយើងនឹងស្លាប់មួយពូជបាទឬយើងស្លាប់មកស្ថាប័នយើងកូនយើងអត់សាលារៀនអីអត់រៀនអីស្អីសុខភាពរ៉ាញ់ធុអញ្ចឹងកុំព្យាយាមដល់ឈឺធ្ងន់ហើយបានដល់ស្រីព្យាយាមស្វែងយល់សិក្សាអំពីលុយពីពេលនេះតទៅបាទអរគុណ